កាលពីព្រេងនាយមានសត្វស្វាតូចនិងមៀមរាប់អានគ្នាជាសម្លាញ់នឹងគ្នាថ្ងៃមួយពួកវាបានបបួលគ្នាដើររកចំណីក្នុងព្រៃជ្រៅមួយស្រាប់តែពេលនោះសត្វស្វាវាបានប្រទះឃើញនៅក្រុមមួយដែលពោពេញទៅដោយមាសជាច្រើនសត្វតូចបានឃើញដូចគ្នាអំត្បូងពេលនោះសត្វមៀមវាពុំបានដឹងនោះទេសោយវាបានដើររកកន្លែងឆ្ងាយផ្សេងស្រាប់តែទាំងពីរអ្នកសត្វនោះបានវាប្រតបគ្នាដណ្ដើមក្រទមាសគ្នាដណ្ដើមអស់ពេលជាយូរស្រាប់តែស្រស់ស្រួលគ្នាម្ដងវាក្នុងរឿងនេះតើអ្នកទស្សនាស្ដាប់យល់ឃើញបែបណាដែរ